សុស្រីអ្នកនាងតាឥឡូវនៅក្នុងវីដេអូនេះយើងនឹងរៀនសុភាសិតជាភាសាអង់គ្លេសភាសិតណាភាសាអង្គ្លេស Five English proverbs. All right. អូខេអញ្ចឹងសុភាសិតទី1គឺចូលស្ទឹងតាមបតខ្មែរយើងថាចូលស្ទឹងតាមបតអូខេអញ្ចឹងភាសាអង់គ្លេសគឺ when in Rome, do as the Romans do. When in Rome, do as the Romans do. មានន័យថាចូលស្ទឹងតាមបតអញ្ចឹងយើងចង់និយាយជាមួយគេថាចូលស្ទឹងតាមបតទេអញ្ចឹងយើងអាចនិយាយថា when in Rome, do as the Romans do. ពេលខ្លះគេនិយាយទៅអាមួយផ្នែកមុខឯង when in Rome ចុចចុចចុចអញ្ចឹងមានន័យថាចូលស្ទឹងតាមបតហើយ okay ប៉ុន្តែ បើសិនជាយើងចង់ឲ្យគេថាខ្លួនអ្នកខ្លះក៏អត់សូវច្បាស់ អញ្ចឹងយើងនិយាយពេញគេទៅប៉ុន្តែគេអ្នកចេះជំនឿដើមហ្នឹងគឺគេយល់ហើយនិយាយទៅ when in Rome គេយល់ហើយ okay ប៉ុន្តែបើយើងចង់ច្បាស់គឺយើងនិយាយទាំងអស់ទៅណា when in Rome do as the Romans do ចូលស្ទឹងតាមបត okay តោះសុភាសិតទី 2 គឺ សាងអ្វីបាននឹងយើងសាងអីយើងបាននឹង មានន័យថាយើងធ្វើអីយើងទទួលបានផលនឹង យើងសាងអី សាងល្អយើងទទួលបានផលល្អយើងសាងអាក្រក់ទទួលបានផលអាក្រក់អូខេយើងសាងអ្វីបាននឹងអូខេអញ្ចឹងភាសាអង់គ្លេសគឺ what goes around comes around what goes around comes around អញ្ចឹងយើងចង់និយាយប្រាប់គេអញ្ចឹងទៅណាថាហើយសាងអីបាននឹងអញ្ចឹងយើងនិយាយ clear ហ្នឹងទៅ អូខេ what goes around comes around អូខេ ទី 3 គឺ មាសសុទ្ធមិនខ្លាចភ្លើងភាសានេះល្អ okay មាសសុទ្ធមិនខ្លាចភ្លើង អញ្ចឹងភាសាអង់គ្លេសគឺ genuine gold fears no fire genuine gold fears no fire genuine ហ្នឹងគឺមានន័យថាអ្វីមួយដែលវាសុទ្ធណាគ្នាយើងវាអត់ខ្លាញ់ខ្លាយវាសុទ្ធ okay genuine okay genuine gold fears no fire មានន័យថាមាសសុទ្ធមិនខ្លាចភ្លើង okay អញ្ចឹងយើងនិយាយ clear ហ្នឹងទៅកាន់គេទៅគេយល់ហើយណា សុភាសិតទី 4 គឺរឿងដែលហួសហើយឈប់រំលឹកទៀតទៅ okay អូរឿងហួសហើយតើឈប់រំលឹកទៀតហើយវាហួសទៅហើយវាចប់ទៅ okay ឈប់រំលឹកទៀតហើយយើងចង់និយាយអញ្ចឹងអញ្ចឹងយើងអាចនិយាយថា water under the bridge មានន័យថាទឹក hold home spin មានន័យថា we hold ទៅហើយវាទៅបាត់ទៅ yeah រឿងដែលហួសហើយវាផុតទៅណា ឈប់រំលឹកទៀតណា យើងអាចប្រើ it's ពីមុខក៏បានដែរ it's water under the bridge ក៏បាន ឬមួយក៏ just water under the bridge ឬមួយក៏ water under the bridge មានន័យថា រឿងដែលវាហួសហើយឲ្យវាហួសទៅណា ឈប់រំលឹកវាទៀតទៅ ណា យើងចាប់ដើមធ្វើអ្វី ថ្មីរបស់យើងទៀតណា អញ្ចឹង សុភាសិតទី 5 ស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ ណា ស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ អញ្ចឹង ដូចថាយើងតែតែនិយាយឮចាស់ចាស់និយាយ អូ ស្លឹកឈើជ្រុះឆ្ងាយពីគល់ កូនដូចឪ កូនដូចម្ដាយ អញ្ចឹងទៅ អូខេ អញ្ចឹង អង់គ្លេសគឺ the apple doesn't fall far from the tree the apple doesn't fall far from the tree ន័យថា ស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ គឺគេមានភាសិតហ្នឹងគឺគេអាចនិយាយបែបផ្សេងទៀតដែរ អូខេ គេអាចនិយាយថា like father like son មកគេអីផ្សេងទៀតបាន ប៉ុន្តែនេះគឺយើងប្រើ អញ្ចឹងណាក្នុងវីដេអូយើងប្រើអញ្ចឹង the apple doesn't fall far from the tree ស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ អញ្ចឹងយើងមាន 5 សុភាសិតហ្នឹងនៅយើង សុភាសិតចំនួន 5 ហ្នឹងហើយជាភាសាអង់គ្លេសដែលយើងអាចយកទៅនិយាយក៏ដូចជាយើងចេះខ្លួនឯងក៏ចេះទៅហើយយើងចង់និយាយជាមួយគេចង់ប្រាប់គេថា សុភាសិតអញ្ចឹង យើងនិយាយភាសាអង់គ្លេសបែបហ្នឹងទៅណាគេយល់ហើយ All right so I will see you in the next video bye bye